សម្រាប់ការតាមដានទស្សនារបស់បិទថ្ងៃអប្រហ័សនេះតែម្ដងហើយក៏មានរឿងជាច្រើនជូនដល់បងប្អូនដែលកំពុងតាមដានទស្សនា TNM បាទជាពិសេសរឿងនៅខាងស្ទឹងមានជ័យកាលពីយប់មិញដែលបរោះម្នាក់រីជំមិតលោកឆ្ងល់ហើយស្ទឹងមានជ័យនេះណាទៅរពឹសដៃអីជាមួយនឹងខ្លួនគេទៅរពឹសដៃអីជាមួយនឹងខ្លួនគេបណ្ដាលឲ្យជាប់គុកជាប់ច្បាប់អត់អំពើគាត់ពឹសដៃថាវាចាស់ថារពឹសដៃផ្ទៃឆ្អែតដែលរឿងនៅខាងខណ្ឌមានជ័យបាទម្នាក់ក្នុងចំណោមបពុរបស់គាត់នឹងមាន7នាក់អូអលស្រុនមិនដឹងថាគាត់ស្វឹងមកពីណាមកពីណីទេពួននៅខាងគៀននៃក្លឹបស៊ីធីដើម្បីមានបំណងណាលស្រុនមិនដឹងថាប្លន់ចាប់រំលោភឬក៏យ៉ាងណានោះទេទៅលើនារីម្នាក់អាយុ23 24មកស្រស់ស្អាតដែរដែលជាអ្នកលក់ប្រហិតនៅមុខនឹងក្លឹបស៊ីធីតែម្ដងអូបាទនារីលក់ប្រហិតណាចឹងហើយបានពាក្យចាស់លពលថាពាក្យចាស់លពលថាលោកស្រុនពាក្យចាស់ពលថាម៉េចរពឹសដៃទៅឆ្អែតប៉ុន្តែមកដល់ពេលបច្ចុប្បន្ននេះពាក្យថារពឹសដៃមិនមែនសំដៅទៅលើផ្ទៃឆ្អែតនោះទេសំដៅទៅលើលោកចៅអញ្ចឹងវិញសំដៅទៅលើមនុស្សមួយចំនួនដែលអត់មានការងារធ្វើទៅធ្វើរឿងដែលសង្គមស្អប់ខ្ពើមផ្ទៃឆ្អែតនោះគឺឆ្អែតនៅក្នុងគុកមានន័យថាគាត់រពឹសដៃដែរប៉ុន្តែចង្អាយដល់ចាបាទចង្អាយដល់តែម្ដងខុសពីពាក្យទូន្មានរបស់ចាស់ចាស់ពីដើមបាទចឹងតាតងនឹងរឿងរ៉ាវនៅខាងស្ទឹងមានជ័យដែលបងប្អូនមួយចំនួនលោកពុទ្ធជាបានឃើញតាមការផ្សាយរបស់ page មួយចំនួននៅក្នុងសង្គម Facebook ក្នុងសង្គម Facebook កាលពីយប់មិញហើយអញ្ចឹងយើងខ្លាចថាប្រិយជីវិតមួយចំនួនលោកមិនបានទទួលនៅតក្លៃកោបាទសក្តិបាទសំចាក់នៅរូបភាពអនារីម្នាក់កាលពីយប់មិញបន្តិចមកសក្តិស្រស់ស្អាតណាបាទបាទនារីស្រស់ស្អាតរូបនេះហើយបាទសាច់សខ្ចីដែលជាអ្នកលក់ប្រហិតនៅមុខក្លឹបស៊ីធីតែម្ដងបាទនៅលោកស្រុនចឹងយើងឃើញថាសម្រាប់ប្អូនស្រីយើងមិនបញ្ចេញឈ្មោះថាមុខយ៉ាងណាមុខយ៉ាងណីទេឬក៏ឈ្មោះអីទេប៉ុន្តែវាជាបទពិសោធន៍មួយដែរសម្រាប់ប្អូនដោយសារតែពេលដែលមាននៅរឿងរ៉ាវនេះកើតឡើងប្អូនរកស៊ីនៅពេលយប់ទេប៉ុន្តែបើនិយាយអំពីគ្រឿងអលង្ការរបស់ប្អូនចង់ស្រោចខ្លួនហើយបាទគ្រឿងអលង្ការមានទាំងកងដៃមានទាំងកងជើងផងដែរអញ្ចឹងបាទទោះបីជាគេមិនមានបំណងក្នុងការបាទបៀតបៀនគេខ្មាស់ណាមួយឬក៏មានបំណងចាប់រំលោភណាមួយក៏គេមានបំណងផ្លន់ដែរចឹងសម្រាប់ការលើកឡើងពីប្អូនស្រីស្រស់ស្អាតអាយុ23 24ថាគឺជាអ្នកលក់ប្រហិតជាប្រចាំនៅមុខក្លឹបស៊ីធីគឺលក់ប្រហិតនឹងជារៀងរាល់ថ្ងៃមិនដែលថាមានបញ្ហាអីកើតឡើងនោះទេបាទទើបតែយប់មិញប៉ុន្តែទើបតែយប់មិញហើយក៏មិនមែនថាយប់ជ្រៅណាស់ណាម៉ោង1ម៉ោង2ដែរគឺម៉ោងជាងទៀតលោកស្រុនបាទហើយ8ហ្នឹងក៏8មិនច្រើនដែរ8 10នាទី8 5នាទីឬក៏ច្រើនបំផុតហ្នឹងគឺ8 15នាទីតើលោករតនាចកសួរចេះតើដឹងទេគាត់លក់ប្រហិតម្នាក់ឯងឬបងប្អូនឬក៏មានសាច់ញាតិជួយលក់ដែរមានសាច់ញាតិរបស់គាត់លក់ប៉ុន្តែនៅពេលដែលមានរឿងមានរ៉ាវនោះគឺគាត់បានយកបានទៅផ្ទះគាត់ដើម្បីទៅយកប្រហិតមកលក់អូបាទធម្មតាហើយសម្រាប់ជីវិតអ្នកលក់វ៉ាន់អាចនិយាយបានថាគឺជាអ្នកលក់របស់របរនៅពេលយប់ប្រហិតពងទាកូនតុកកឡុកគឺចាប់ដើមលក់នៅម៉ោង8ម៉ោង9បាទ8គឺគោលបំណងរបស់គាត់ហ្នឹងមិនមែនលក់ឲ្យបងប្អូនដែលធ្វើដំណើរតាមផ្លូវតាមអីទេបាទគោលបំណងធំរបស់គាត់គឺលក់ឲ្យអ្នកដែលចូលក្លឹបអូ
có đôi chia lưu ao sân nước sóc có đôi chia lưu ao mê cài chẳng tới ao còn nhám hạt nhám phong tia câu nở về đây còn thưa ca ao khẩm láng rư co à tại đây chỗ này chỗ bạn hôm rư co chỗ nhám nơi ruộng cùng sáng nơi trong club city chẳng nở về đã qua công phong tại đi chọn mẹ là sơn nở về đã qua công phong tại ở đi chọn đã phá hết đã tóc đã cả ai miền bờ lai miền ấy lũ nắng co mà đang tha bạn miền bạ phụ mùi crom nắng sằng ngóm được các bạn club city đây nào là sơn bạn được các bạn club city đây chẳng được về đây có từ đó tè nè được về có đại văn đi trong hao chẳng này bạn ca bị dụng máy mau ở làm bay nắng bạn nơi hàng sừng miền chơi khăn miền chơi đi từ đi làm bình nhập đó chẳng ở toàn từ đó tè phóng có miền bạn bạn mặc crom nắng bạn còn buôn nơi lại người ngất nắng nào là sơn buôn nơi lại người ngất nắng hai miền mặt nè cứ mua bóng tròi đi hai cứ chia bạn bóng tròi đại chiến nè đại hiên chương kê bóng phật và hai chưa có bạn mơ crom từ lơ cả nhà nắng tràn đó hai sơn bạn khơi từ nong đấy bạn sạch sọ chơi rư co bạt sạch từ lục từ lôn so cu ấy trong đẹp đất ấy chẳng tư ni những ai những dây tha ai mình men chỉ lược thì môi đại còn ban khơi từ lơ cả nhà mình đẹp đằng tỷ và sân chia bờ chỉ lược thì môi còn mình ai nhớ cần lại để lẹ luôn ban sầm rạp bạt chiết ở các nông cạn biết biên cây khmer từ lơ cả nhà đằng tỷ một chân nè trong đầu p đã quát bạt riệp cho mày ban hái quát từ giúp hết đảm với giúp mà chuyến ở phía dưới quát pizza mình đi quát tương chạp phần án là quát tương chạp phần án trong lúc bây quát tập lập tập tia tam ở kiên ở club city có sắp để lít mốc mà nẹ khăn ông chùm nào bạc phụ phẩm phá nẹ bạc bán phương sẽ cao mà phiếp liếp liếp nèm đó phương sẽ cao mà phiếp ấy nữa xong mà tu sản á nơi cả lực lá ứng rồi bỏ cả nhà tại ngọt đi vì chặt tay dân châu muốn bóng bị chặt tay dương này, tại vì chặt hai vì mỏng tiền tiền dân châu không nóng nóng vì đằng tha bằng đón vì trong vô cường là làng ca bao giờ một đấng thưa ai mình đang đặt chúng vua dương cái này, bàn tay có nhóm hụt liền tay vì vía nóng hụt tung chân mà khéo sẽ cho cái chuồi kim mi vào bàn nè bà con thấy hèm vào muối nè mà đông nào ôn mà phải đi tập city lập vào bàn nè ôn nam này lúc là bò ấy ôn lúc bà hát nè nông cu bầm nón từ nào ôn tiếng hậu chiêm thật đại kế lao phim được một cái bài trả sẽ sao phim mà cái chuối đậm nẹt mà đây mà chưa ở tàu anh ấy phố về chặt tiền nhưng châu không thân đằng há phố về tiền nhưng hồ châu lại lần về chặt tay dân châu muốn bóng bị chặt tay dương này, bởi vì chặt hai về mỏng tiền tiền dân châu không nóng về đằng tha bằng đón về trong vô cường là làng ca bao giờ một đấng, thưa anh đang đặt chúng vua dương cái này, bàn tay chúng ta sầm đây rồi bò cả nhà mình nè, chia nửa ri rong crua, chia nửa ri rong crua mình men thà quạt mua cả nhà thì quạt ban lược lao prap sầm tật cây, quạt ban lược lao prap nửa sa po đồng biên đài tha mình đại score mua lục choi trong thế ảnh thất choi chứ người ta còn mình đại score thế còn tay mình đang tha ảnh thất choi đó nghe còn luôn mưa mau khang nên người đi rong kêu nắng bao màn thôi bao màn phòn đón thế bị prua sầm rạm thất choi nó cứ chia thẻ để chôn bị chạm mày thẻ chôn bị chạm mày bạn bảo tam này đại ban score ảnh thất choi đó người ta bao mình ở club city lần club the moon bạn khơi mục là hôn bạn khi mục là hôn chẳng là sơn chẳng chia thế chân và trăm chúng mua được lắm đó ngay chẳng cứ ca nấc man rồi có ca bạn cất là bom bom ôn chưa bao giờ tha ảnh thất choi nó và hai chỉ luôn mơ từ lơ ôn say nó ngay dù hỏi này bạn đi rong ruột nó mình men chia lược thì mua thế na được sơn cứ ai chia lược thì mà rồi cả tha bạn bà ai chia lược thì mà rồi cả tha bạn chẳng ở môn phê để cắt hai tam cả lược là rồi bong ở smart cách bạn ở prap một khang để sao phần biên thà ăn tết nắng ấy cứ cô lồng non rồi bảo vía cứ máu róm là club đồng môn đi bạn bong bong để nơi khang sân bên chơi và hai chỉ lô score club đồng môn đây đang là sốn bạn còn tay chỉ hú club đồng môn bạn mà đọc club đồng môn thì bạn tay mà hú đọc club gì thì nè
ផុតពីក្លឹបដំបូងដល់ក្លឹបស៊ីធីណានេះគឺជាការដោះសារមួយរបស់អន្តិតចយទេណាលោកស្រុនបាទគឺជាអាចការដោះសារមួយរបស់អន្តិតចយទេសួរថាបើសិនជាអន្តិតចយនេះមានគោលបំណងទៅបាទទៅរំនៅក្លឹបដំបូងបែជាមកច្រឡំផ្លូវមកក្លឹបស៊ីធីនេះហើយមកសង្ងំក្បាលមិនក៏ត្រូវមកសង្ងំនៅនឹងក្បែរបាទកន្លែងងឹតក្រោយនឹងក្លឹបស៊ីធីត្រូវអីបាទអញ្ចឹងការដោះសាររបស់អន្តិតចយហាក់បីដូចជាមិនមានប្រសិទ្ធភាពទេបាទហើយសុំមើលមាត់គាត់នឹងគេវាយហើមមុខឬក៏មាត់គាត់អញ្ចឹងបាទមាត់គេវាយហើមមករុស្រុនអូបាទចឹងបាទនៅពេលដែលបាទនារីរងគ្រោះបាទគាត់ធ្វើដំណើរទៅផ្ទះវិញតែផ្ទះរបស់គាត់គៀននឹងក្លឹបស៊ីធីហ្នឹងបាទតែបងអូនបងអូនស្រីនេះបាទចាក់រៀងយូរទីមកសក្ការីបាទបងអូនស្រីគាត់មានតំណងទៅជញ្ជូនអីវ៉ាន់ហ្នឹងបាទទៅមកអញ្ចឹងណាទៅមកអញ្ចឹងអញ្ចឹងក៏ជាបទពិសោធន៍មួយសម្រាប់បងអូនដែរបាទការងារនៅពេលយប់ត្រូវតែមាននៅការប្រុងប្រយ័ត្នឲ្យបានច្រើនបាទគាត់ណាស់លោករដ្ឋាភិបាលថ្ងៃនេះខ្ញុំបារម្ភគាត់មួយគឺទៅប្រហែលជាផ្ទះគាត់មិនឆ្ងាយពីក្លឹបនឹងប្រហែលទេប៉ុន្តែប្រហែលជាកលៀតគីឡូហើយជាអាចផ្ទះគាត់នៅក្នុងចន្លោះផ្លូវឌួងហែមផ្លូវអីចឹងអញ្ចឹងធម្មតាយើងដឹងស្រាប់ហើយរីទ្រីព្រំពេញយើងផ្លូវឌួងហែមអត់មានភ្លើងទេបាទអញ្ចឹងជាកន្លែងមួយដែលថាជន់ខលខូចមួយចំនួនគាត់អាចមានឱកាសនៅសងំកន្លែងហ្នឹងអញ្ចឹងបើសិនជានារីណាគាត់ច្រឡំបហោទេបហេតដើរទៅផ្លូវស្កាត់ហ្នឹងវាអាចគ្រោះថ្នាក់អញ្ចឹងហើយបានជាវិកម្មវិធីយើងលើកឡើងសាច់សខ្ចីដូចបងអូនអញ្ចឹងសក់វែងប្រាស្មាអញ្ចឹងហើយបាទរៀងរូវក៏ស្អាតអញ្ចឹងហើយដើមទ្រូងគាត់គួរឲ្យប៉ែទៅយកទៅបាទយើងមិនបាច់និយាយថាអញ្ចឹងអីអញ្ចឹងស្រុនណាបាទអញ្ចឹងយើងគួរតែមាននៅការប្រុងប្រយ័ត្នឲ្យសម្រាប់បងអូនគួរតែទៅមកលោកស្រុនណាបាទបាទគួរតែទៅមកហ្នឹងកុំម្នាក់ឯងទៅមានពីហេតុអីបានជាខ្ញុំលើកឡើងថាទៅមកកុំម្នាក់ឯងនៅតំបន់ហ្នឹងនៅដមូនក៏ដូចជានៅស៊ីធីសិតតែអ្នកនិយាយច្រើនទៅស្រុនសិតថាអ្នកដែលមាននៅជាតិសវងក្នុងខ្លួនបាទនេះគឺជារឿងពិតឬក៏មិនពិតធម្មតាគេចូលក្លឹបគេចូលទៅធ្វើអីផឹកទឹកណាភាគច្រើនបាទនៃបរោះដែលចូលក្លឹបគឺដើម្បីទៅរកគ្រឿងសង្វឹងរំលេងញ៉ែកំសាន្តអីចឹងទៅបាទញ៉ែកំសាន្តអីចឹងទៅអញ្ចឹងគឺសំបូរទៅដោយអ្នកដែលសង្វឹងណាអញ្ចឹងអាចមានពេលដែលសង្វឹងអត់ទាន់សង្វឹងមិនសូវជាប្រមាណទេប៉ុន្តែនៅពេលដែលសង្វឹងអាចគិតទៅរឿងរ៉ាវណាដែលយើងមិនអាចនឹកស្មានបានស្រុនពេលដែលសង្វឹងមនុស្សយើងភាគច្រើនចេះរតនាកណ្ណាអត់សង្វឹងគឺធម្មតាប៉ុន្តែបើសិនជាសង្វឹងគឺគាត់ក្លាហានធ្វើអ្វីចេះតែហ៊ានអញ្ចឹងនៅពេលដែលគាត់ដើរនេះទឹកទាំង7អ្នកនេះមិនដឹងថាគាត់ហ្នឹងពួតនៅខាងក្រឹបនៅខាងគៀនក្លឹបស៊ីធីហ្នឹងធ្វើអីកន្លែងងងឹតស្អីទេបាទមិនដឹងថាគាត់វិភាសាគ្នាពីរឿងអីទេពីរឿងរបស់បងអូនស្រីជនរងគ្រោះហ្នឹងឬក៏យ៉ាងណាទេណាលោកស្រុនបាទគម្រោងចង់ប្លន់គម្រោងអូគម្រោងចង់រំលោភឬក៏បៀតបៀនគេខ្វះយើងអត់ដឹងទេបាទប៉ុន្តែអ្នកទាំង7អ្នកហ្នឹងគឺគ្មានអ្នកណាម្នាក់ដែលហ៊ានទៅលូកលាន់ទៅលើប្អូនស្រីរងគ្រោះទេគឺមានតែអន្តិតចយនៅមួយគត់ដែលហ៊ានមកទៅលូកលាន់ជន់ទៅគ្រោះអូបាទមានប៉ាពួកដល់6 7អ្នកប៉ុន្តែមានតែអត់មានអ្នកណាហ៊ានទេគាត់ម្នាក់ហ្នឹងទេដែលហ៊ានទៅលូកលាន់នារីរងគ្រោះអូបាទតែគាត់ខ្លាចអញ្ចឹងប្រហែលជាគាត់ហ្នឹងមានការបាត់ចែកគ្នាវែកញែកបាទទៅលើសម្រស់របស់បងអូនស្រីបាទថាស្អាតចេះអីចេះហ្នឹងទៅបើក៏មានលោកចយនឹងម្នាក់ទៅបាទជាអ្នកក្លាហានមើលចាំមើលខ្ញុំទៅធ្វើអីមើលបាទហើយចេះខ្ញុំកាត់លោករត្រាមួយនោះគេលីភ្នាល់គ្នាទៀតណា6 7អ្នកណាគេចង់ថាចាំមើលអីហ៊ានអត់អញ្ចឹងថាចាំមើលគេប្រាប់គ្នាគេប៉ះពោះគេអញ្ចឹងថាចាំមើលតើគាត់នឹងក្លាហានហ៊ានធ្វើអ្វីចំពោះនារីនឹងអត់គេអាចភ្នាល់គ្នាដូចក្នុងសាច់រឿងចាស់នោះរតនាបាទឥឡូវអញ្ចឹងគាត់ក្លាហានមែនបាទចុងក្រោយគឺជាប់ខ្នោះអញ្ចឹងនៅពេលដែលលោកចយហ្នឹងហ่ะបាត់ស្ទុះមកវឹកអ្វីដែលគាត់ពងជាមុនគេហ្នឹងគឺចាប់ដើមទ្រូងរបស់បងស្រីតែម្ដងបាទមិនតបពីចាប់ដើមទ្រូងហើយក៏ទាញអស់បងស្រីហ្នឹងហ่ะបាទទៅកាន់កន្លែងងឹតប៉ុន្តែសម្រាប់អូន
សម្រាប់បងស្រីលោកស្រុនបាទបាទគាត់មាននៅកម្លាំងខ្លាំងដែរបាទក៏ទាញអន្តិតចោយនឹងពីកន្លែងងឹតមកវិញកន្លែងភ្លឺវិញហើយស្រែកឲ្យបងប្អូនប្រជាពលរដ្ឋឲ្យលោកជួយផងណាលោកជួយឥឡូវមានគេបៀតបៀនគេខ្មាស់របស់ខ្ញុំហើយណាលោកស្រុនបាទចង់បន្តពីមានការផ្អើឆោឡោចឹងទៅសុនយសុកឬក៏អ្នកដែលមកក្លឹបនឹងជួយស្វាគមន៍ម្ដាយម្ជើម្នាក់ទៅទៅយីបើតាមការលើកឡើងរបស់នារីរងគ្រោះគាត់ថាចេះពើតែចាប់ទៀងគាត់ចូលនឹងមិនដឹងថាគេប៉ងយកគ្រឿងអលង្ការគាត់ឬគាត់ធ្វើអីគាត់ទេប៉ុន្តែបើតាមខ្ញុំគិតវិញលោករតនាជំហាននៅដំបូងរបស់ជនសង្ស័យមានថាគាត់ហ៊ានលូកលាន់របស់គេហើយអញ្ចឹងជឿថាគាត់ប៉ងផាជាដំបងគេនោះគឺច្បាស់ជាចង់ចាប់ពំលោកកុំឲ្យថាលោកស្រុនចេះតែនិយាយសាររៃសុំចាក់នៅសំឡេងរបស់ជនក្នុងក្រុមម្ដងទៀតមកខ្ញុំរត់ពលេងដៃពីវាហ្នឹងគាត់ស្ទុបចាញ់មកក្រៅស្រេចឲ្យគេជួយគេមានប្រហែលអ្នកបងអូនស្រី5-6អ្នកម្ដុំណាអូនមើលប្រាប់ទីតាំងគ្លឹបស៊ីធីគ្លឹបប្រហែលអ្នកអូនខ្ញុំដើមដែរឯងលោកបោអីអូនលោកបហាត់លោកបហាត់ណាក្នុងគូបំងតាណាអូនតទៀងតទៀងរជាផាត់ឲ្យគេបលោភ្លាមមួយក្បាលចាស្រេចសល់វាមកគេជួយគេហ្នឹងឯងគេជួយដាក់ម្នាក់ម្ដាយមកជើងអត់តន់ទេព្រោះវាចាប់ទាញយើងចូលក្នុងសិនបាទដឹងថាពួកវាទាញយើងរហូតចូលកន្លែងលង្កិតជ្រៅជាងនឹងទៀតមានម៉ាអ្នកទៀតអត់ទៅម៉ាទេអត់ទៅទេហ្នឹងហើយទាញតែវាចាប់កាច់ដៃខ្ញុំចេះពេលខ្ញុំប្រែទៅចាបាទវាគ្រាន់តែប៉ះកញ្ចក់គាត់អីចឹងហ្នឹងវាចាប់ដៃយើងចូលមុនបងវាចាប់ដោះយើងឯងបាទតែពេលវាចាប់ហើយវាហ្មងទាញយើងចូលក្នុងនោះវាមិនដឹងថាបំណងវាចង់យកគ្រឿងអលង្ការរបស់យើងមិនដឹងធ្វើអីមិនដឹងដាក់ចំពោះយើងណាប៉ុន្តែខ្ញុំរត់ពលេងដៃពីវាហ្នឹងខ្ញុំស្ទុបចាញ់មកក្រៅស្រេចឲ្យគេជួយគេមានប្រហែលអ្នកបងអូនស្រី5-6អ្នកម្ដុំណាអូនមើលប្រាប់ទីតាំងក្លឹបស៊ីធីក្លឹបប្រហែលអ្នកអូនខ្ញុំដើមដែរឯងទុកលបអីអូនលោកបហាត់លោកបហាត់ណាក្នុងគូបំងតាអូនតទៀងរជាផាត់អីគេបលោភ្លាមមួយក្បាលចាស្រែកសល់ភ្លាមមកគេជួយគេហ្នឹងឯងគេជួយដាក់ម្នាក់ម្ដាយមកជើងអត់តន់ទេព្រោះវាចាប់ទាញយើងចូលក្នុងសិនបាទដឹងថាពួកវាទាញយើងរហូតចូលកន្លែងលង្កិតជ្រៅជាងហ្នឹងទៀតមានម៉ាអ្នកទៀតអត់ទៅម៉ាទេអត់ទៅទេហ្នឹងឯងទាញណាស់តែវាចាប់កាច់ដៃខ្ញុំចេះតែពេលខ្ញុំប្រែទៅចាបាទវាគ្រាន់តែប៉ះកញ្ចក់គាត់អីចឹងហ្នឹងវាចាប់ដៃយើងចូលលើកឡើងពីនារីរងគ្រោះបានអះអាងច្បាស់ណាស់មិនមែនជាករណីចៃដន្យនោះទេបាទគឺជាបំណងយ៉ាងច្បាស់លាស់ពីអ្នកដែលបានប្រព្រឹត្តនៅរឿងនោះចឹងសូមនាំអារម្មណ៍របស់បងប្អូនទៅស្ដាប់សម្ដីរបស់អតីតចយតើបានធ្វើអ្វីតាមការចាត់បង្ការរបស់នារីរងគ្រោះពិតប្រាកដឬក៏យ៉ាងណាសក្តិសូមចាក់សម្ដីអតីតចយដល់គាត់ដោះសារយ៉ាងមិនខ្លះមិនមែនបាទតាំងពីខ្ញុំអាហ្នឹងខ្ញុំទទួលស្គាល់ថាខ្ញុំខុសមែនសុខចិត្តឲ្យគេអស់ចេញមកបាទតាំងពីខ្ញុំមិនទទួលស្គាល់ថាខ្ញុំខុសនេះផឹកសវឹងអត់ទេខ្ញុំសវឹងមែនបងសវឹងផឹកនៅផ្ទះគេហ្មងឯងឯងមើលដៃបងស្រីខ្ញុំឯងមើលដៃបងស្រីខ្ញុំអាចះដៃអូនខំដៃទេគេទៅកន្លែងងឹតគេមិនចាំចេញមកគឺហើយហើយថាខ្ញុំគុំទោសហើយខ្ញុំអត់បាននេះទេបើសិនជានេះមែនតែឯងទាញឈ្នះខ្ញុំអត់សិនខ្ញុំខូចមែនអើឯងមិនទាញឈ្នះឯងមើលដាច់ដៃអាយះដៃបាទបាទអាយះមែនមកពួកមកខ្ញុំគឺជូនមកក៏រងក្លឹបនិមូនក៏ជិះហួសក្លឹបនិមូនមកដល់អាក្លឹបអាកន្លែងស្អីគេនៅនំវត្តផ្លូវហ្នឹងដល់ពេលនៅចូលទៅខុសផ្លូវដល់ពេលនៅទៅខ្ញុំក៏គេក៏ពួកមកខ្ញុំចូលទៅរត់ទៅដល់ពេលនេះទៅគាត់ក៏ដើរទៅតាមក្រោយមិនដឹងអីក៏មិនដឹងដែរដល់ពេលខ្ញុំលើកដៃទៅក៏ត្រូវគាត់ហ្នឹងហើយគាត់ក៏សវាងអោខ្ញុំចេញមកក្រៅអោខ្ញុំគេមកក្រៅបើសិនជាពួកខ្ញុំខុសមែនបើសិនជាខ្ញុំតាំងចិត្តមែនខ្ញុំសុំគិតតែគាត់អោខ្ញុំចេញមកក្រៅចុះមិញមិញបងប្រឹងមិញថាបងឯងទៅចាប់អីបងស្រីនឹងទៀតនោះបងអត់បោះហើយគាត់ចង់ចោលប្រកាន់ខ្ញុំនិយាយរួមមិនថាចង់ចោលប្រកាន់មិនទេគាត់ចង់ឲ្យខ្ញុំជាប់ទោសចង់នេះខ្ញុំឲ្យនេះហ្នឹងចង់ដាក់ទោសខ្ញុំឲ្យថាបន្ទាយបន្ទាយកបោបអីទៀតបងមិញបងខ្ញុំនិយាយមកភ្លើងនេះបើសិនជាខ្ញុំតែតបទាញកបោបគាត់សំអញខ្ញុំងប់ឥឡូវខ្ញុំក៏បានដែរចុះបើពើបងស្រីមិញថាមកឯងអាអ្នកបន្ទាយបន្ទាយបន្ទាយកបោបគាត់ចូលដល់ច្បាស់ហើយបងបើសិនគេវាយចង់ងាប់ហើយឬអីមិនចង់រត់បងទាំងយើងទាំងគេហ្នឹងមែនបើសិនគេខ្ញុំអាហ្នឹងខ្ញុំទទួលស្គាល់ថាខ្ញុំខុសមែនសុខចិត្តឲ្យគេអស់ចេញមកបើសិនគេខ្ញុំមិនទទួលស្គាល់ថាខ្ញុំខុសនេះផឹកសវឹងអត់ទេខ្ញុំសវឹងមែនបងសវឹងផឹកនៅផ្ទះគេហ្មងឯងឯងមើលដៃបងស្រីខ្ញុំឯងមើលដៃបងស្រីខ្ញុំអាចះដៃអូនខំដៃទេគេទៅកន្លែងលឹក
គេមិនញ៉ាំចេញដល់ភ្លឺហើយខ្ញុំសូមនិយាយមុខរតនានិយាយមុនលោករតនាតិចគាត់ថាលើកឡើងថាគឺមកពីខាងនារីនឹងបានចោទប្រកាន់គាត់ទេចង់ធ្វើបាបគាត់បាទនេះគឺជាការលើកឡើងរបស់គាត់យើងមិនដឹងថាតើការលើកឡើងរបស់គាត់ហ្នឹងពិតឬក៏យ៉ាងណាទេតែយើងសង្កេតមើលស្ថានភាពជាក់ស្ដែងបាទដោយលោករដ្ឋាភិបាលលើកឡើងតបអញ្ចឹងយើងមិនអាចចោទប្រកាន់ទេគ្រាន់តែគាត់ជាជនសង្ស័យប៉ុន្តែចំណុចដែលការសង្ស័យហ្នឹងដោយសារទី1ហេតុអ្វីបានជាក្រុមគាត់6 7នាក់នៅកលៀកកន្លែងស្ងាត់បាទហើយពាក់ព័ន្ធអ្វីបានជាហ៊ានទាញអូននារីទៅកន្លែងងឹតប៉ុន្តែបើយើងត្រឡប់មកវិញថាគាត់ថាខាងនារីជាអ្នកចាប់ប្រកាន់ចង់ធ្វើបាបគាត់តើនារីនឹងគាត់មានហេតុផលអ្វីបានទៅចង់ធ្វើបាបគាត់វិញចឹងអ្វីដែលបងប្អូនបានតាមទស្សនាការបកស្រាយរបស់ចិត្តចុយតើសមហេតុសមផលឬក៏យ៉ាងណាអាចជួយខមមិនជូនដល់បងប្អូនដែលកំពុងតាមទស្សនាធានដើមតែការលើកឡើងពីចិត្តចុយណាបានជម្រាបជូនដល់អ្នកសាព័ត៌មានជម្រាបជូនដល់សមត្ថកិច្ចថានេះគឺជារឿងចៃដន្យទេប៉ុន្តែចិត្តរបស់មនុស្សស្រីទាំងអស់ខ្ញុំមិនជឿថាគេមិនដឹងថាវាជារឿងចៃដន្យឬក៏មិនចៃដន្យទេបាទពីព្រោះបើសិនជាការប៉ះពាល់មួយនោះវាជារឿងអចេតនាមែនគ្មានណាគេទៅខាងយើងគេទៅហៅប៉ូលីសមកចាប់យើងហើយត្រូវបានបងប្អូនឬក៏សន្តិសុខគេដាក់មកដៃពីរដៃឲ្យយើងហៅមាត់ទេបាទណាគុំថាឡើយបងចយសូម្បីតែខ្ញុំនេះក៏ធ្លាប់មានរឿងរ៉ាវដូចបងចយដែរមិនថាខ្ញុំមានរឿងរ៉ាវអញ្ចឹងទេបាទពេលខ្លះគាត់អោនយើងអោនណាលោកស្រុនបាទដល់ពេលគាត់មកទៅយើងងើបទៅយើងមានការប៉ះពាល់គាត់ខ្លះប៉ុន្តែគាត់ឃើញនៅសកម្មភាពថាយើងពិតជាគ្មានបំណងទៅប៉ះពាល់លើរូបរាងកាយរបស់គាត់ទេណាគាត់អាចមើលដឹងអញ្ចឹងការបកស្រាយរបស់បងចយថាសមត្ថកិច្ចអាចទទួលយកបានទេបាទតើបងប្អូនប្រជាពលរដ្ឋអាចទទួលយកបានទេតែគាត់លើកឡើងថាបាទបងចយបានបាទប្រព្រឹត្តបាទមិនប្រព្រឹត្តទេគេហៅថាការបកស្រាយរបស់គាត់ណាហាក់បីដូចជាជន់កែងទៅលើខ្លួនឯងអណាបងសម្រាប់នឹកខ្លួនឯងពេលមិនទាន់មានស្នេហាបងថាតើអ្នកណាខុសឲ្យប្រកាសបាទបន្តិចទៀតខ្ញុំនឹងជម្រាបថាអ្នកណាខុសឲ្យប្រកាសគឺបងចយបានលើកឡើងថាគោលអំណងរបស់គាត់ជាមួយនឹងមិត្តភ័ក្ដិ6 7អ្នកទៀតនោះគឺទៅរំនៅក្លឹបដមូនបាទបងប្អូននៅខាងស្ទឹងមានជ័យប្រហែលជាគាត់ស្គាល់ក្លឹបដមូនហើយដមូននិងសិទ្ធីគឺនៅក្បែរទេប៉ុន្តែក្លឹបស៊ីធីគឺនៅមកផ្លូវបាទហើយចំណែកឯក្លឹបឌឺមូនគឺតោះតែចូលផ្លូវដឹងហែបន្តិចបានទៅដល់ក្លឹបឌឺមូននេះបើតាមការពីបងប្រុសវិជ្ជាប្រវត្តិអញ្ចឹងគាត់ចូលទៅក្លឹបឌឺមូនទេប៉ុន្តែគាត់ចូលផ្លូវខុសអូចូលផ្លូវខុសមកចូលក្នុងចិត្តក្លឹបស៊ីធីវិញបាទមកចូលច្រកក្លឹបស៊ីធីវិញតែបើសិនជាបងចូលផ្លូវខុសទេហេតុអីក៏បងមកទៅសងំនៅបាត់កលៀតកលោះងងឹតនៅចំណុចហ្នឹងបាទនេះជាចងល់ហើយណ៎នេះជាចងល់ហើយបាទនេះជាចងល់ហើយអញ្ចឹងតាក់តងនឹងការដោះសាររបស់បងបងថារឿងនេះគឺជារឿងអចេតនាដោយសារតែក្រុមបងសវឹងចេះតែលេងសើចរុញគ្នាចុះឡើងទៅទៅប៉ះដើមទ្រូងនារីរងគ្រោះបាទទៅប៉ះដើមទ្រូងរបស់នារីរងគ្រោះចៃដនមែនបាទខ្ញុំជឿជាក់ថាប្រសិនជាបងលេងសើចជាមួយនឹងក្រុមបងមែនហើយប៉ះជាមួយនឹងដើមទ្រូងជន់រងគ្រោះបងសុភ័ក្រសុំទោសគេថាអាម៉ាត់ទៅបងស្រីបងសុំទោសគឺដោយសារតែបងលេងសើចបានជាប៉ះបងអូនចឹងសុំទោសគេតែប៉ុណ្ណឹងខ្ញុំជឿជាក់ថាជន់រងគ្រោះច្បាស់ជាមិនរស់រឿងទេបាទប៉ុន្តែបើតាមសម្ដីជន់រងគ្រោះថាអត់ទេថាអត់ទេគឺកំឡុងពេលគាត់ទៅដល់នៅកន្លែងងឹតនោះភ្លាមគឺបានឃើញគ្នា6 7នាក់នៅផ្ដុំនឹងចំណុចនឹងបាត់ទៅហើយអឺស្រុនបាទហើយទាញដៃគាត់ចូលកន្លែងងឹតហើយមានម្នាក់ដែលក្លាហានជាងគេជាងអាចនិយាយបានថាជាមេក្រុមក៏ថាបានដែរគឺឈ្មោះបងចយតែម្ដងបាទគឺម្នាក់ដែលចាប់បាននេះណាបានស្ទុះមកចាប់ញីដើមទ្រូងរបស់គាត់ញីបាទប
ហើយអ្វីដែលលើសពីនោះទៀតគឺទាញគាត់ទៅកន្លែងងឹតអូបាទអញ្ចឹងហើយបានជាគាត់ស្រែកលូឡាហើយទាញបងមកវិញឲ្យបងប្អូនឲ្យគាត់ជួយផងណាតែលោកស្រុនបាទឲ្យឃើញថាបរោះក្លាហានក្នុងចំណោម7អ្នកហ្នឹងជានរណាអញ្ចឹងណាអញ្ចឹងក៏ឲ្យតែខ្ញុំថាលោករតនាលើកឡើងហ្នឹងមិនមានផលតាងអីជូនដល់បងប្អូនប្រជាពលរដ្ឋចេះតែលើកឡើងបងប្អូនគាត់ណាគាត់អបាត់គាត់នៅតែមានចងល់អញ្ចឹងគាត់ថាខ្ញុំចេះតែលើកឡើងថាករីបាត់ចាក់សំឡេងរបស់ជនដងគ្រោះបាត់នៅអ្វីដែលគាត់បានលើកឡើងបងបងវាចាប់ដោះយើងហ៎បាទតែពេលវាចាប់ហើយវាហ្មងទាញយើងចូលក្នុងនោះវាមិនដឹងថាបំណងវាចង់យកគ្រឿងអលង្ការរបស់យើងមិនដឹងធ្វើអីមិនដឹងដាក់ចំពោះយើងណាប៉ុន្តែខ្ញុំរត់ពលេងដៃពីវាហ្នឹងគាត់ស្ទុះចាញ់មកក្រៅស្រេចឲ្យគេជួយគេមានប្រហែលអ្នកបងអូនស្រី5 6អ្នកម្ដុំណាអូនមើលប្រាប់ទីតាំងក្លឹបស៊ីធីយើងក្លឹបប្រហែលអ្នកអូនខ្ញុំដើមម្ដងឯងទុករបរអីអូនលោកប្រហាត់លោកប្រហាត់ណាក្នុងគូបំណងតើណាអូនតាទាំងតាទាំងហោជាផាត់អីគេឡោភ្លាមរមួយក្បាលចាឆែកសល់ឡោភ្លាមឲ្យគេជួយគេហ្នឹងឯងគេជួយដាក់ម្នាក់ម្ដាយមកជើងអត់តាន់ទេព្រោះវាចាប់ទាញយើងចូលក្នុងសិនបាទដឹងថាព្រោះវាទាញយើងរហូតចូលកន្លែងលង្កិតជ្រៅជាងហ្នឹងទៀតមានម៉ាអ្នកទៀតអត់ទៅម៉ាទេអត់ទៅទេហ្នឹងឯងទាញណាម៉ាគេចាប់កាច់ដៃខ្ញុំជែកទៅខ្ញុំឆែកទៅចាបាទវាគ្រាន់តែប៉ះកញ្ចក់គាត់អីចឹងហ្នឹងតែខ្ញុំគុំទោសហើយខ្ញុំអត់បាននេះទេបើសិនជានេះមែនតែឯងទាញឈ្នះខ្ញុំអត់ទៅខ្ញុំខូចមែនអើឯងមិនទាញឈ្នះឯងមើលដាច់ដៃអាយះដៃបាទបាទយ៉ាងម៉េចមកពួកមកខ្ញុំគេជូនមកក៏រងក្លឹបនិមូនក៏ជិះហួសក្លឹបនិមូនមកដល់អាក្លឹបអាកន្លែងស្អីគេនៅនំមាត់ផ្លូវហ្នឹងដល់ពេលនៅចូលទៅខុសផ្លូវដល់ពេលនៅទៅខ្ញុំក៏គេក៏ពួកមកខ្ញុំចូលទៅរត់ទៅដល់ពេលនេះទៅគាត់ក៏ដើរទៅតាមក្រោយមិនដឹងអីក៏មិនដឹងដែរដល់ពេលខ្ញុំលើកដៃទៅក៏ត្រូវគាត់ហ្នឹងហើយគាត់ក៏ស្វាងអោខ្ញុំចេញមកក្រៅបានគេបងខ្ញុំខុសមែនបើសិនជាខ្ញុំតាំងចិត្តមែនខ្ញុំសុំចិត្តគាត់អស់ខ្ញុំចេញមកក្រៅចុះមិញមិញបងប្រឹងមិញថាបងឯងទៅចាប់អីបងស្រីនឹងទៀតនោះបងអត់ច្បាស់ហើយគាត់ចង់ចោលប្រកាន់ខ្ញុំនិយាយរួមមិនថាចង់ចោលប្រកាន់មែនទេគាត់ចង់ឲ្យខ្ញុំជាប់ទោសចង់នេះខ្ញុំឲ្យនេះហ្នឹងចង់ដាក់ទោសខ្ញុំឲ្យថាបទាញបតាយក៏បងបងខ្ញុំនិយាយមកភ្លើងនេះបើសិនជាខ្ញុំតែតបទាញក្បោកក៏សំអញខ្ញុំងប់ឥឡូវខ្ញុំក្បាន់ដែរចុះបើពើបងស្រីមិញថាមកឯអ្នកបតាយទាញបតាក្បោកគាត់ចុះដល់ច្បាស់ហើយបងបើសិនគេវាយចង់ងប់ហើយឬអីមិនចង់រត់បងទាំងយើងទាំងគេនោះខ្ញុំចោយអ្នកសក្តិចាក់បងចោយតិចមកបងមិញបងថាមិនមានចេតនាទេណាលោកស្រុនបាទការលើកឡើងរបស់ជនរងគ្រោះថាគាត់នឹងហើយជាជនដៃដល់ក្នុងចំណោមអ្នក6អ្នក7អ្នកចេញមកដើម្បីញោមយីទៅលើរឿងកាយរបស់ជនរងគ្រោះបងបងបាទញោមយីចំណែកឯបាទបងចយថាមិនមែនទេបាទមិនមែនទេបើសិនជាមិនមែនហេតុអ្វីក៏ដៃរបស់ជនរងគ្រោះមានស្នាមច្រើនម្ល៉េះអូស្លាកស្នាមបាទស្លាកស្នាមច្រើនម្ល៉េះបងបាទបងថាអត់ទេខ្ញុំគ្រាន់តែទៅប៉ះធម្មតាទេច្រឡំកវិះដៃកវិះដៃប៉ះបាទធប់កវិះដៃប៉ះទេណាកវិះដៃប៉ះទេអញ្ចឹងគ្រាន់តែបងកវិះដៃប៉ះតាហេតុអ្វីក៏ខ្លួនប្រានគេក៏ជាប់ពុកបលែងអញ្ចឹងបងបងអាចជម្រាបជូនប្រិយមិត្តដែលកំពុងតាមដានទស្សនាធានបានអត់បាទតាលោកស្រុនអីសំខាន់គាត់បើតាមការលើកឡើងរបស់ជនសុខស័យគាត់ថាគាត់ស្បត់មុខភ្លើងគាត់ថាស្បត់មុខអំពូម៉ែតបើសិនជាគាត់បានចាប់ប៉ុន្តែគាត់ស្បត់ងប់ឥឡូវនោះបាទអ្វីក៏ដោយលើផោះតាកម្លាំងមនុស្សប្រុសចាប់ទៅលើមនុស្សស្រីតែប្រើនៅកម្លាំងណាមួយដែលខ្លាំងបន្តិចណាញាស្រាក់ស្នាបាទដៃរបស់មនុស្សស្រីហើយបងប្អូនដែលកំពុងតាមដានទស្សនាធានអឹមឃើញបងស្រីម្នាក់នេះគឺសាច់គាត់សហើយអញ្ចឹងរាល់ស្នាមអ្វីទាំងអស់ពីការចាប់របស់បងចយគឺពុតជាបានបង្ហាញភ្លាមៗតែម្ដងទោះបីជាបងចយលើកតាក់លៃកយ៉ាងម៉េចក៏មិនអាចបានដែរគឺគាត់ប្រឹងឬក៏គាត់ប្រើកម្លាំងទាញខ្លាំងបាត់ដៃនឹងមានស្នាមបច្ចោដៃនឹងជាប់ទាំងអស់បាទអញ្ចឹងបងអត់អាចលើកនៅតាក់លៃកណាមួយមិនអាចយកលេះដោះសាឬក៏យកលេះដោះសាណាមួយសម្រាប់រឿងរ៉ាវដែលបងប្រព្រឹត្តទេណាលោកស្រុនបាទអញ្ចឹងបើសិនជាណាលោកស្រុនណាខាងនារីនោះបាទ
គាត់ឃើញនៅរឿងរ៉ាវអញ្ចឹងហើយតែគាត់មិនអាចទទួលបានហើយបាទគឺគាត់ព្យាយាមទាញបាទបាទទាញទាញមកវិញបាទបាទទាញលោកចោយមកវិញហើយស្រែកឲ្យគេជួយអ្នកបាទមករត់នឹងក្លឹបហ្នឹងឲ្យសន្តិសុខហ្នឹងជួយប៉ុន្តែខ្ញុំសុំសរសើរដែរ6 5 6នាក់ទៀតលោកស្រុនបាទគាត់អត់បានចូលរួមនឹងសកម្មភាពហ្នឹងទេគាត់បើសិនជាគាត់បានចូលរួមជាមួយសកម្មភាពហ្នឹងណាយើងគិតថានារីម្នាក់ក្នុងចំណោមបាទក្នុងចំណោមមកវោខ្លា7នាក់តើអាចរួចពីកញ្ញាបានអត់អាចបាទអាចគ្រោះថ្នាក់បាទអាចគ្រោះថ្នាក់អញ្ចឹងការលើកឡើងពីប្អូនស្រីម្នាក់បាទសាច់សោះខ្ចីនេះគាត់បានប្រាប់អ្នកសារព័ត៌មានថាប្រមាណអ្នកទៀតអត់អីទេប៉ុន្តែខូចខូចតែអចយនឹងជាងគេបាទណាអចយនឹងអញ្ចឹងគាត់អត់ចង់បានសំណងអត់ចង់បានទៀមទាយទេឲ្យគាត់ដឹងបាទទទួលនៅអវ័យដែលគាត់បានធ្វើអញ្ចឹងហើយពាក្យចាស់លោកពលថាបាទស្រីមុំដែលជានារីដូចគ្នាជាមួយនឹងកញ្ញាម្នាក់នេះគាត់ក៏បានលើកឡើងដែរថាបើសិនយើងទៅប៉ះនៅរាងកាយគេណាមួយដែលអចេតនាគេមិនដល់ថ្នាក់ដឹងប៉លីសទេបាទណាប៉ុន្តែប្រហែលជាយើងមានទង្វើណាមួយចិត្តខូចខើចិត្តអាក្រក់ដែលឃើញសម្រស់គេស្អាតយ៉ាងណាបានជាយើងធ្វើអញ្ចឹងបានគេដឹងប៉លីសអញ្ចឹងខ្ញុំលើករឿងរ៉ាវនេះមកជូនដល់បងប្អូនប្រជាពលរដ្ឋចង់ឲ្យប្រិយមិត្តនឹងលោកធ្វើការវិនិច្ឆ័យតើការលើកឡើងពីភាគីណាមួយគឺរឿងដែលត្រឹមត្រូវដែលខាងលោកចយបានបដិសេធប៉ុន្តែខាងប្អូនស្រីអាយុ24ឆ្នាំសាច់សោះខ្ចីនេះនៅតែប្រកាន់គោលជំហរធ្វើការចោតប្រកាន់បាទទីមួយរឿងកាយរបស់គាត់ត្រូវបានញោមញីដោយសារតែស្នាមកញ្ចក់និងកម្លាំងដៃរបស់នាយចយបាទបាទសូមឲ្យបងប្អូនបាទពិចារណាចង់ហើយបានជាពាក្យលោកចាស់លពលថាពាក្យចាស់លពលថាចារពឹសដៃផ្ទៃឆ្អែតបាទបុរាណបាទតកតងនឹងខិតខំធ្វើការងារប៉ុន្តែអត់នេះលោកចោយីរពឹសដៃនេះគឺជាប់គុកតែម្ដងរពឹសដៃចង្រៃដល់បាទអញ្ចឹងបទជាសារមួយដល់យុវជនមួយចំនួនដែរដែលតែងតែចិញ្ចឹមចិត្តហៅស្រុនចិញ្ចឹមចិត្តធ្វើសកម្មភាពដោយនាយចោយនេះពីព្រោះសង្គមយើងឥឡូវមានច្បាប់បាទហៅស្រុនហើយបងប្អូនជាប្រវត្តិលោកគឺមិនអាចទទួលយកបាននៅរឿងអយុត្តិធម៌ណាមួយដែលលោកឃើញផ្នែកទេលោកត្រូវតែជួយតែម្ដងនេះគឺជារឿងមួយជាប្រយោជន៍និងជាចំណេះដឹងមួយដែរឯចំណែករឿងមួយទៀតនោះគឺរឿងដែលបាត់លុយនៅកន្លែងម៉ាសាជិត1000ដុល្លារបាទសាករៃសូមចាក់រូបភាពតិចមកសាករៃខ្ញុំឆ្ងល់ណាស់តែខ្ញុំឆ្ងល់ទេដឹងថាកន្លែងម៉ាសាហ្នឹងវាបាត់លុយហើយហាក់អើយបាននៅតែយកលុយទៅតាមច្រើនច្រើនមិនមែនជារឿងទី1ទេណាបងប្រុសដឹងថាកន្លែងហ្នឹងសម្បូរណាស់អ្នកមានដៃមានជើងមិនក៏នៅតែយកលុយរាប់ពាន់ទៅផ្ញើនៅចង្កូមមកចរិយទៀតសម្រាប់បងប្រុសអញ្ចឹងបងប្អូននៅកំពុងតាមដានទស្សនាធិបអានប្រហែលជាលោកចង់យ៉ាងម៉េចទៅបានជាបាត់លុយអស់1000ពីព្រោះថានៅពេលដែលយើងចូលម៉ាសាកៅអាវកបោបលុយក៏យើងដាក់នៅក្បែរខ្លួនទេបាទតើគេមានល្បិចល្បោយ៉ាងណាបានយកលុយគាត់1000ដោយសុវត្ថិភាពមុននឹងទៅដល់រឿងដ៏សំខាន់នេះសូមជួបខ្ញុំធ្វើកម្មវិធី